ចាជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃដែលខ្ញុំចង់បង្ហាញបងប្អូនទាំងអស់គ្នាពីរបៀបធ្វើពោះជ្រូកញាត់គ្រឿងចាអញ្ចឹងពោះជ្រូកញាត់គ្រឿងនេះគឺជាម្ហូបមួយមុខដែលប្លែកអញ្ចឹងយើងសាកមកមើលគ្រឿងខាងក្នុងវាអញ្ចឹងយើងកាត់វាបែបនេះមកចានេះបងប្អូនអញ្ចឹងយើងកាត់វាប្រវែងនេះមកចាអញ្ចឹងបើចង់ដឹងថាម្ហូបមួយមុខនេះមានរសជាតិយ៉ាងណាហើយគ្រឿងផ្សំមានអីគេខ្លះតោះតាមដានទស្សនាវីដេអូនេះទាំងអស់គ្នាចាអញ្ចឹងដំបូងគឺខ្ញុំបង្ហាញពីការលាងពោះជ្រូកសិនណាបងប្អូនអញ្ចឹងពោះជ្រូករបស់យើងវាមានអក្សរសអញ្ចឹងយើងហែកវាចេញមកយើងហែកវាចេញដើម្បីយកតានេះវាទេចានេះបងប្អូនគឺយើងបានយកសខ្លាញ់របស់វាចេញហើយគឺវានៅអញ្ចឹងណាបងប្អូនអញ្ចឹងយើងដាក់អំបិលដើម្បីលាងវាអញ្ចឹងខ្ញុំដាក់អំបិលច្រើនតិចមកដើម្បីលាងពោះជ្រូករបស់យើងអញ្ចឹងយើងច្បាច់វាជាមួយនឹងអំបិលចាបន្ទាប់មកយើងបើកទឹកដើម្បីលាងវាអញ្ចឹងយើងលាងខាងក្នុងវាដែរទឹកចូលក្នុងហ្នឹងដើម្បីលាងខាងក្នុងរបស់វាយើងលាងវាពីបន្តិចមកដើម្បីឲ្យវាស្អាតចានេះបងប្អូនបន្ទាប់ពីយើងលាងស្អាតហើយយើងមានជើងឈើចង្កឹះនេះដើម្បីយើងយកវាមកកលិតលាងខាងក្នុងម្ដងអញ្ចឹងយើងចាក់វាចូលមកដើម្បីយកខាងក្នុងនឹងចេញមកក្រៅម្ដងគឺយើងញាត់ចឹងមកធ្វើបែបនេះទើបពោះជ្រូករបស់យើងស្អាតណាបងប្អូនចូលយើងដាក់អំបិលលាងខាងក្នុងម្ដងទៀតចាអញ្ចឹងបងប្អូនបន្ទាប់ពីយើងលាងពោះជ្រូកហើយយើងចាប់ផ្ដើមហាន់គ្រឿងរបស់យើងដើម្បីយកវាបុកញាត់ចូលទៅក្នុងពោះជ្រូករបស់យើងណាអញ្ចឹងយើងមានគល់ស្លឹកគ្រៃមកបើបងប្អូនធ្វើច្រើនបងប្អូនដាក់គល់ស្លឹកគ្រៃច្រើនទៅអញ្ចឹងយើងហាន់វាឲ្យម៉ត់សិននេះគល់ទីមកយើងហាន់ស្លឹកគ្រៃមកចាអញ្ចឹងហើយបងប្អូនគល់ស្លឹកគ្រៃរបស់យើងចាអញ្ចឹងចំពោះគល់ស្លឹកគ្រៃគឺយើងដាក់តាមគ្រឿងដែលយើងចង់បុកច្រើនតិចណាចាបន្ទាប់មកយើងមានរំដេងណាចានេះរំដេងបងប្អូនអញ្ចឹងខ្ញុំហាន់សបកវាហើយអញ្ចឹងយើងហាន់វាស្ដើងមកតមកយើងមានស្លឹកក្រូចសើចបងប្អូន
ចានេះបងប្អូនគ្រឿងដែលយើងបានត្រៀមហើយយើងយកវាបុកមកអញ្ចឹងយើងមានកូនសកែដែលយើងហាន់ហ្នឹងតមកល្មៀតរំដេងស្លឹកក្រូចសើចខ្ទឹមសហើយនឹងម្ទេសចឹងយើងបុកវាឲ្យម៉ត់ចូលគ្នាមកចាអញ្ចឹងបងប្អូនឥឡូវគ្រឿងរបស់យើងម៉ត់ហើយអញ្ចឹងយើងមានសណ្តែកដីលីងហ្នឹងសណ្តែកដីលីងដាក់តាមចូលចិត្តអញ្ចឹងយើងបុកមកចាអញ្ចឹងចំពោះសណ្តែកដីលីងយើងមិនបាច់បុកឲ្យម៉ត់ពេកទេយើងគ្រាន់តែច្រំឲ្យវាបែរជាបំណែកតូចៗទៅបានហើយយើងមិនបាច់ឲ្យវាម៉ត់ថងទេចាបន្ទាប់មកយើងមានប្រហុកឆៅបងប្អូនប្រហុកនេះខ្ញុំច្រាំហើយចាបន្ទាប់មកយើងមានសាច់ជ្រូក3ជាន់ដែលយើងចិញ្ច្រាំហើយហ្នឹងបងប្អូនអញ្ចឹងសាច់ជ្រូកនេះខ្ញុំដាក់វា3ខាំណាបើបងប្អូនចង់ដាក់ច្រើនជាងហ្នឹងក៏ដាក់ទៅចានេះបងប្អូនបន្ទាប់ពីយើងបុកសាច់ជ្រូកជាមួយនឹងគ្រឿងចូលគ្នាហើយយើងចាប់ផ្ដើមបង្ហាញពីរបៀបធ្វើអញ្ចឹងយើងដាក់ខ្ទះក្តៅមកយើងចាក់ប្រេងឆាចូលបន្តិចមកចាបន្ទាប់មកយើងចាក់គ្រឿងដែលយើងបុកហើយនឹងចូលមកចាបន្ទាប់មកយើងដាក់អំបិលរឌីនេះកន្លះចានស្ទីបាយមកនេះជើងកន្លះចានស្ទីបាយស្ករកន្លះស្ទីបាយនេះចាអញ្ចឹងចំពោះគ្រឿងដែលយើងញាត់ជាមួយនឹងពោះជ្រូករបស់យើងហ្នឹងគឺយើងធ្វើអត់ឲ្យប្រៃទេបងប្អូនគឺគ្រាន់តែឲ្យមានរសជាតិល្ហែមអីបានហើយយើងក៏កូរវាចូលគ្នាឲ្យរៀងស្ងួតតិចតិចមកយើងអត់ដាក់អំបិលទេបងប្អូនដោយសារតែផុករបស់យើងវាមានរសជាតិប្រៃហើយយើងដាក់អំបិលរឌីបន្តិចទៅបានបើយើងដាក់អំបិលទៀតទៅប្រៃចាអញ្ចឹងបានហើយបងប្អូនអញ្ចឹងយើងទុកវាត្រជាក់តិចសិនចាំយើងញាត់ចូលក្នុងពោះជ្រូករបស់យើងចានេះបងប្អូនគ្រឿងរបស់យើងត្រជាក់ហើយនេះពោះជ្រូកដែលយើងបានលាងស្អាតហើយហ្នឹងអញ្ចឹងយើងចាប់ផ្ដើមច្រកទៅបើបងប្អូនមានជីវឡាវបងប្អូនអាចប្រើជីវឡាវក៏បានដែរបើបងប្អូនអត់មានអាចច្នៃធ្វើដូចនាងខ្ញុំនេះអញ្ចឹងយើងចាប់ផ្ដើមច្រកវាចាអញ្ចឹងពោះជ្រូករបស់យើងគឺយើងកាត់ឲ្យរាងខ្លីៗតិចមកតែមកយើងយកវាមកយើងមានចង្កឹះមកដើម្បីញាត់គ្រឿងរបស់យើង
Chà lớp bông ôn đi dương bàn trọ đò cột đào bỏ dương ấy chẳng dương tròn về chọp kia máu dương miếng xài ấy máu chẳng nó rồi đò lấy bông ôn ta phần nắng toàn hai với dương nơi vô tôi ăn vô tôi ngào tì đó chẳng đông chăm tôi sna bàn to tì đó cha đi bông ôn bật top bây dương bàn trọ chỗ nông bột chụp bỏ dương hái dương tròn vì sao hái dương vô vì mặt ngào dương bật kia nó chàng chứ bông ôn tật bỏ dương phù hóa chứ dương đã ngào vì sân nó chàng cho bông ôn đi dương bàn phù mà sự tu hóa chân cô chú bỏ dương riêng chân này chân dương bật kìa nó chân dương vô việc ta ăn một tông tìa đó làm bề việc cream á bông ôn cha bông ôn ấy dương chập đâm vô cô chú để nhọt cream vô mà ăn bông ôn dương ăn rồi riêng cream tí chứ cha bông ôn bữa to pi dương bàn thưa bột chua dương hái dương chặt đam thưa từ kilo bò vía cha chẳng từ kilo bò vía dương hào thà từ kilo kêu rồi có từ kilo cuối bông ôn chẳng dương miền cô sực để dương hành chia bát sedang nữa rùm đén rùm miết sợi cối sái tấm hay là một tì tao mới dương mình sẽ đại đây liền đài chẳng dương bọc viền mọt chuột nhiều máu trái bông ôn dương bàn bọc đường dương mọt hết chẳng dương đã bỏ học trôi tịt máu học đây dương chỉ trăm hai nữa cha đi bông ôn bữa tập dương bọc đường hết dương chặt đam vô bia mà cha là lực tía cho những đã khai tiệc cái đá chạm tình cha trồn tịnh nó chả có mấy dương chạm kêu dương trồn nó trong dân của cô vì ở chui tịch sắm chạm tập mấy dương đã tập là con chạm tập nó đã có kelas seperti bang diceng mentik ambar bi mentik semua juga terempel lah ampun sao bông ôn miên krong bông ôn ai đặng krong tới có chai đè đặng krong rất tập sẻ tiệt mùi chuột nữa
ចាននេះបងប្អូនទឹកជ្រក់របស់យើងគឺឆ្អិនហើយចាននេះបងប្អូនឆ្អិនហើយដោយសារតែយើងបានស្ងោរវាឆ្អិនម្សាហើយយើងអាំងវាគ្រាន់តែមកក្រៀមទេយើងបានហើយយើងលើកវាចេញមកចាអញ្ចឹងរួចរាល់ហើយបងប្អូននេះពោះជ្រូកញាត់ជាមួយនឹងគ្រឿងរបស់យើងហើយនៅជាមួយនឹងទឹកជ្រក់ដ៏ឈ្ងុយឆ្ងាញ់នេះចាអញ្ចឹងក៏សូមអរគុណច្រើនចំពោះបងប្អូនទាំងអស់គ្នាដែលតាមដានទស្សនាវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់ចាសូមអរគុណច្រើន